สวัสดีบ่าวๆทั้งអស់គ្នាបាទមកជួបខ្ញុំជាថ្មីនៅក្នុងវីដេអូបង្ហាញត្រីបងប្អូនទាំងអស់គ្នាហើយវីដេអូបង្ហាញត្រីនេះផងដែរគឺប្លែកបាទពីរាល់ដងសារាល់ដងគឺបង្ហាញតកតងជាមួយនឹងប្រភេទត្រីក្រំក៏ដូចជាត្រីបំពេញពណ៌ណាបាទអញ្ចឹងវីដេអូនេះគឺបង្ហាញបងប្អូនតកតងជាមួយនឹងត្រីនេះពណ៌ប្រាក់បាទត្រីនេះពណ៌ប្រាក់នេះបាទគឺខ្ញុំដាក់តែមួយគ្រាប់ទេ រួយដាក់នេះដាក់លក្ខណៈសាកល្បងបងប្អូនហើយបងប្អូនអាចឃើញហើយភ្នែកត្រីនេះបាទឡើងពណ៌ភ្លឺដូចពេជ្រនេះដោយសារបាទខ្ញុំបើកផ្លាស់ឥឡូវហ្នឹងវារៀងល្ងិតបាទវារៀងល្ងិតហ្នឹងណាក្នុងបន្ទប់អញ្ចឹងខ្ញុំក៏បើកផ្លាស់អញ្ចឹងបើកផ្លាស់ទៅចាំងជាមួយនឹងភ្នែកបាទត្រីនេះហ្នឹងបងប្អូនអាចឃើញហើយភ្នែករបស់វាគឺដូចពេជ្រអញ្ចឹងបាទឡើងភ្លឺពេលត្រូវមួយផ្លាស់ណាបាទ បាទត្រីនេះគឺជាប្រភេទត្រីដែលវាស៊ីបាទវាស៊ីសាច់ជាអាហារដោយត្រីផ្ទក់បងប្អូនប្រៀបធៀបនេះគឺដោយត្រីផ្ទក់អញ្ចឹងជាធម្មតាបាទអ្នកនៅភ្នំពេញហ្នឹងគឺគេចំបាទគេឲ្យស៊ីក្អែបបាទឲ្យស៊ីបាទត្រីនេះបាទត្រីដែលមានសម្បកវានិងមានរាងដូចឈើឈើបងប្អូនទាំងអស់គ្នាបាទ ហើយប្រហែលថ្ងៃមុនហ្នឹងឃើញគេបាទគេយកអាតកូវនេះហ្នឹងយកទៅបំពងខ្លាញ់បាទយកទៅហូបយកទៅពិសាយកទៅញ៉ាំណាបាទប៉ុន្តែអ្វីដែលខ្ញុំចង់ផ្ដោតសំខាន់នោះបងប្អូនទាំងអស់គ្នាគឺតកតងមួយត្រីនេះរបស់ក្បាលនេះទេហើយបងប្អូនតកតងមួយត្រីនេះត្រីនេះនេះគឺស្រួលចំដែរបងប្អូនតែតែអ្វីដែលសំខាន់គឺយើងត្រូវមានចំណៃឲ្យវាបាទចំណៃឲ្យវាណា អញ្ចឹងចំណៃវានេះវាស៊ីដោយត្រីផ្ទក់អញ្ចឹងបាទក្អាតបាទក្អាតតឡនតនឬក៏បាទត្រីបំពេលពណ៌ឬក៏ប្រភេទបាទត្រីក្រំហ្នឹងគឺវាស៊ីឬក៏ប្រភេទត្រីតូចតូចដូចត្រីប៉ាន់តែបាទឬក៏ប្រភេទផ្សេងៗទៀតបាទសត្វតែបាទត្រីនេះនឹងស៊ីអញ្ចឹងខ្ញុំចំនេះដោយសារកន្លែងខ្ញុំនោះវាសម្បូរក្អាតតាមពិតទៅ គោលបំណងក្នុងការចិញ្ចឹមនោះគឺដើម្បីឲ្យវាស៊ីក្អាតទេសាណេះវាសម្បូរណាស់ស៊ីក្អាតស៊ីកញ្ចាញ់ចៃហ្នឹងសាណេះវាសម្បូរហើយណាមួយក្អាតហ្នឹងកញ្ចាញ់ចៃហ្នឹងគឺជាមេរំខានផងដែរនៅកន្លែងខ្ញុំនេះតែត្រីនេះបងប្អូនទាំងអស់គ្នាបាទមកស៊ីក្អាតអីស៊ីបានតែមួយមួយទេដោយសារត្រីនេះវានៅរៀងតូចណាស់បាទរៀងតូចទៅស៊ីបានតែមួយមួយទេបាទពុះស៊ីពីរអីស៊ីអត់ការទេបាទស៊ីពីរអីនៅសល់លក្ខណៈ ពីពីអីស៊ីអត់ការទេបាទស៊ីពីរអីនៅសល់លក្ខណៈពេលលេបបានតែពាក់កណ្ដាលអញ្ចឹងណាបងប្អូនទាំងអស់គ្នាចាស់ស៊ីបានមួយមួយទេបាទចាំទុកក្រាន់ថតជូនបងប្អូនបាទមើលលេងកំសាន្តបាទមានអីបងប្អូនស្អាតដែរតាលោមកបានប្រហែលជាម៉ាត់ទឹកហ្នឹងមើលទៅរៀង บาดเตรียมร้อนบาดได้อะไรบาดมือเตรียมเป็นทงยังมุนนั่นนะแต่ประเภทไตรเนี่ยนี่แบบสั่นจะได้จมวยในประเภทจันนะบาดมันดังถ้าได้การอ๋อเต้บองโป่งตรงนี้แบบสั่นจะได้ถ้าวีไอคัมคันนี้ทำมือเต้เลยบาดเดี๋ยวสัตว์ไตรเนี่ยนี่ก็ไปคัมไอประเภทไตรจันนะนี่ก็เวลาขณะไปคัมจะได้จมวยคันนี้แบบคลายจะไปคัมคันนี้เป็นนั่งนั่นนะ แต่ต่างคนนี้จังวิดีโอนี้มีแต่ปนังเทบาวิดีโอปะฮันบาไตรบาทอมทอมชวนมองโอนบาวิดีโอมีปนังจังออกก้นจบขย่มวิดีโอมันตอบมาสั่นดูบองโอนบาเป็นจัดในวิดีโอมวยนี้บาส่งช่วยจัดไลค์บองโอนเดี๋ยวตอนบ้านช่วยจัดสับสไครบ์บาส่งช่วยจัดสับสไครบ์แม่บนท้องออกก้นเนี่ยต่างคนนี้จบขย่มวิดีโอมันตอบ